ហើយមកគូលគៀវនេះគឺបាងកំណន់បាទបាទហើយមកគូលគៀវនេះគឺបាងកំណន់បាទហើយមកគូលគៀវនេះគឺបាងកំណន់បាទហើយមកគូលគៀវនេះគឺបាងកំណន់បាទបាទហ៊ុនអៀងឡៃនេះវាយទៅចំនួនមកគូលគេបានតែ 5 ដងឆ្នាំ 2 ចាញ់មួយស្មើ 2ហើយព្រោះដែលគួរសន្លប់ម្ដងបាទជាកូនសិស្សរបស់លោកហ៊ុនសភាមកពីក្លឹបមជ្ឈមណ្ឌលកីឡានេះកងយុទ្ធភូមិខេមរៈភូមិន្ទហើយបាងកំណន់នេះគឺបាទគេប្រកួតបានតែ 7 ដងរបស់អៀងឡៃអៀងឡៃជង្គង់របស់អៀងឡៃអៀងឡៃជង្គង់មកដល់កណ្ដុំសងវិញកាច់មិនដួលទេហើយនេះកណ្ដុំលេងចងមោតសក់ស្មើមកដើម្បីតាក់ទានវិជាប្រិយភាពថាខ្ញុំមកបាំងកណ្ដុំណាលេងសក់ចឹងហើយកាច់ដួលពីអៀងឡៃដួលដួលហាមជង្គង់ទៅតាម วัดช่วยมาได้สนามរបស់អៀងឡៃអូយមិនបញ្ហាទេជង្គង់កណុងជង្គង់សងវិញកណុង ស្រួលចំណាំណាបកុលខៀវអៀងឡៃចំណាំតាកៅក្រហមអៀងឯងគូសិស្សទី1ឥឡូវឈានចូលដល់ទឹកទី2ហើយយកបកុលក្រហមហ៊ុនអៀងឡៃនិងបកុលខៀវបាងកណ្ណុនបាទហើយក៏មកភ្លេចដែរចំពោះអ្នកឧបត្ថម្ភធំក្នុងកម្មវិធីរបស់យើងគឺផលិតផលដំបូងគឺរ៉ាពេជ្រផលិតផលនាំចូលពីបរទេសមានច្រើនជម្រើសសម្រាប់លោកអ្នកមានដូចជាក្បឿងវីប្រូចាក់ទុបលីផលិតផលក្បឿងអាដាម៉ាស់កដាក្រយ៉ៅឈើដំបូងក្បឿងត្រាពេជ្ររឹងមាំស្រស់ស្អាតស
ប្រទេសយើងនឹងមានការបង្ហាញពីវត្តមានរបស់កីឡាករកែរំចង់ដែលកែរំចង់នោះគឺថាថ្ងៃស្អែកហ្នឹងបាន
ទៅប្រទេសបារាំងទៅបារាំងហើយចាំទៅប្រទេសបារាំងគេថាថ្ងៃនេះគឺយើងមានវត្តមានការបង្ហាញជូនរបស់លោកលោកតារាពុទ្ធថ្ងៃនេះគេមកបញ្ចេញសម្រាប់តិចណាមុនទៅបារាំងទៅបារាំងបាទថ្ងៃនេះច្រឡំពាក់អាវរបស់ប៉ាទូម៉ៅលោកបារាំងបាទយ៉ាងណាឥឡូវអៀងឡៃចូលពីបេតៃហើយប៉ុន្តែកីឡាករបាទបានកណ្ដឹងធ្វើការបានឈប់ត្រែងដោយជ័យកុសលបាទលោកមេរៀងកញ្ញាទាំងឡាយជាទីត្រែងនៅឱកាសថ្ងៃ25នេះគឺយើងមានវាសន្តិជាតិមួយដ៏ធំសម្រាប់កីឡាករដើម្បីជាការសមនឹងជាការយើងធ្វើជាម្ចាស់ទីហ្គេមនៅលើទឹកដីប្រជាជាតិកម្ពុជារបស់យើងឥឡូវគេថាឲ្យកូនក្រហមទៅរេងហើយទៅបកគោសសិនបាទដើម្បីឲ្យកីឡាករខាងបកគោខៀវនេះគេថាបំពេញគេថាលាត់ស្នៀតមួយលើសូដល់ផ្លាំងចាំកន្លែងប្រដាប់ការពារប្រកួតបន្តបន្តទៀតបាទលោកចូលជើងតាមរុនមកដៃចូលបាទនេះហើយចាប់បោកជាកសលបំបាយវិញបាទយើងឡៃបាទយើងឡៃគឺជាកីឡាករដែលបាទចាប់ទឹកចាប់ទឹកទី2បាទចូលដល់ទឹកជាបន្តទៀតគូពិសេសទី1បាទទឹកទី3បាទគូក្រោយមកដល់តន់មកទឹកទី3សម្រាប់កីឡាករយើងបាទយើងឡៃជាមួយនឹងកីឡាករបាទបានកណន់បាទសូមលោកខាងកាបន្តតិចបាទបាទអីអើយប្រមាណដៃរបស់បានកណន់យើងឡាយអេអេកុសល1សិនរកសិន2យ៉ា3ឲ្យទឹក4បាទ5ចូលមកវិញនិយាយថា1 5 2ខ្ញុំសັບខ្លួនឡាយដូចសັບមកអីយ៉ាដូចសັບបាវស័យប្រកួតបន្តមកតែយើងឡាយនឹងបើមែនអើយទុករួយមិនរួយវេឆ្នាំចាប់បោកមួយមើអើយអេយើងឡាយនេះទឹកទី3នេះខ្លាំងណាស់មកនេះវេឆ្នាំចាប់ចង្គង់មួយកាច់បាំងណុនចាប់ជ័យកសលឲ្យស្ដាប់បាទបាំងណុនណាឃើញអូយចាប់តែអូយចូលទៅទី3គេថាបាំងណុនខ្លាំងណាស់គាត់ក្រោមធ្វើស្ដាប់បាំងណុនធ្វើស្ដាប់ទៀតសងដូចគ្នានេះទាត់ឆ្វេងអូយបាំងណុនគាត់សងវិញទៀតហើយអ្នកក្រៅជ័យកសលម៉ែកបាំងកណ្ដុនធុតនៅបកគលខៀវធុននាងឡៃនៅបកគលក្រហមគាត់ឆ្វេងមួយឆ្វេងឆ្នាំបាំងកណ្ដុនឆ្វេងឆ្នាំ1 2 1 2អូយ1 2អាចាប់បំបែកលោកជ័យកសលចាប់បំបែកវាយបន្តទៀតគាត់ស្ដាំមួយនាងឡៃតែនាងឡៃអត់អីទេកែងបាំងកណ្ដុនវិញកាច់ផ្ដួលយ៉ាងไรអាដល់ទី3សោះបាទចង់អលីងហើយវត្តឆ្វេងយ៉ាងไรវត្តឆ្នាំម្ដាយរបស់បាំងកណ្ដុនខុសយ៉ាងไรឆ្វេងឆ្នាំខុសកាច់ផ្ដួលទៀតអើយចង់អស់ព្រេងហើយអស់ព្រេងអស់ព្រេងអស់ឡាក់បាទអូយកែងខុសចាប់បោកទៀតហើយអៀងឡៃដួលដួលអត់ដួលទេអាវាយមិនទៅនេះចាប់បោកពេលឆ្នាំបាំងកណ្ដុនលោយពេញមកល្អណាស់គាត់ឆ្វេងអៀងឡៃសងវិញឆ្វេងឆ្នាំពេញពេញរបស់បាំងកណ្ដុនលុបរួយមករួយទឹកទី3អីអើយចំទៀតហើយចំកន្លែងទៀតហើយកន្លែងហាមគាត់បាទអាញាកដាអត់ធរទេពីព្រោះអានេះចំកន្លែងដែលវាត្រូវហាមគាត់អត់មានចេតនាទេឥឡូវសុំមកសេរីបន្តិចសិនដាក់ឲ្យខ្សែដាក់អីឲ្យស្រួលសិនបាទអត់មានគេហៅថាអត់មានបំណងទេលោកតាបុត្រតែបត់តែបត់ត្រូវគេទាំងយើងតាកន្លែងសំខាន់ណាបាទកន្លែងណាកន្លែងនោមខាងបាទខាងសំខាន់ទាំងអស់ហ្នឹងកន្លែងហ្នឹងបាទសំខាន់ហ្នឹងគេវាយត្រូវក៏ទ្រូមអាសំខាន់ស្អីស្អីក៏សំខាន់បាទអញ្ចឹងមកចប់ទឹកតែម្ដងបាទចប់ទឹកទី3បាទហើយបន្តទៀតបាទតអៀងឡៃជាមួយនឹងកាកបាទបាទណាតបាទជើងរបស់អៀងឡៃកិច្ចអៀងឡៃវាយមួយដៃចូលតែកណ្ដុនសងវត្តជើងបាទកណ្ដុនវាយពីរដៃទៅលើផ្ទៃមុខអៀងឡៃទៀតអៀងឡៃវត្តដៃទឹកឆាយរុញចូលទៀតតាមមួយទៀតអៀងឡៃចូលខាងដើមហើយដៃរបស់កណ្ដុនអៀងឡៃសាប់បានមួយដៃមួយដៃដែរចកាខើមបានតែក្រោះសេពីខាងក្រោមលុយមួយដៃមួយដៃដែរប៉ុន្តែធ្វើឲ្យបានកណ្ដុនអត់បានកើតទេលោកអ្នកគេក៏សល់តាមឲ្យវាយទៀតប្រាប់ថាប្រយុទ្ធឡើងជើងរបស់កីឡាករកណនអត់ដល់គោលដៅដៃពេញពេមបាទបងលោកចូលទៅទៀតបាទ
ចូលដល់នៅលើកណាសងវៀនអឺលើកណាសងវៀនអត់អីទេអាចងើបបានតទៀតអាញ៉ាក់ដានបៃបបាទលោកចូលតាមមួយទៀតតាមរុញបាតែងរបស់កីឡាករអៀងឡៃជើងកសលបំបែកអ្វីតទៀតជើងរបស់បានកណ្ដឹងជើងរបស់អៀងឡៃសັບមកដល់ចូលមកវិញអោបបារុញចូល បាទបំបែកដល់ជើងកសលតទៀតមាត់ដៃលោកអើយជើងរបស់កណ្ដឹងដៃកាយរបស់កណ្ដឹងចូលទៀតកាយរបស់កណ្ដឹងចូលទៀតអៀងឡៃនៅតែទប់បានជប់អញ្ញាកណ្ដាជើងកសលបំបែកសិនហើយបាទបំបែកសិនបំបែកសិនបាទយ៉ាងណាលោកនាងគោរពច្បាប់ចរាចរណ៍ពេលធ្វើដំណើរទៅណាមកណាហើយឱកាសរបស់យើងអូយបុកហើយជង្គង់អត់ចាំគោដៅទេ ជើងវត្តមួយទៀតទៅលើកីឡាករបានកណ្ដឹងមាត់ដៃរបស់កណ្ដឹងសំទៅលើអៀងឡៃទៀតខៀវបានកណ្ដឹងក៏ហោមអៀងឡៃនៅលោកអ្នកបាទបាទលោកតារាវត្តទី4នេះចង់ថាយចង់អស់ហើយដោយលោកផាន់តារាចង់អស់ខ្លាញ់ហើយទៀតកែងបុកមកជង្គង់ទៀតទៅលើបាទអៀងឡៃពវិលអៀងឡៃមកជុំវត្តភ្នំជុំវត្តភ្នំមកពវត្តទៀតជើងរបស់ត បាទជើងកសលបំបែកទៀតអមួយដៃរបស់កណ្ដឹងពីរដៃរបស់កណ្ដឹងបីដៃរបស់កណ្ដឹងបួនដៃរបស់កណ្ដឹងជើងរបស់កណ្ដឹងទៀតទៅលើអៀងឡៃអត់ទាន់ធ្វើអីអត់ហើយមកដៃទៀតដៃទៀតផងទៀតបាទជើងរបស់អើយអូអើវាយគេខុសកតិកាតាទេតាមជើងចូលបាទអរគុណចំពោះលោកអ្នកតាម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 តា
ตอบมังกรซอลงไปสนใจจับประดามเอาเตอร์ปกูซอสันจับตึกปลายจับตึกตีบุญตึกตีปรามจิตตึกปรอดแล้วนี่กูมีเซตตีมวยเชียนโจรตึกตีปรามเตอร์ไฮประดามปรามตึกปัดไฮเราเรียกโบโก้กระห้องทุนอินไล่ปลาจมูกดับโบโก้เกี่ยวบางกันนั่นปุ่นปรามตึกบุญตึกลอมาเลยนะ ต้องอันดับใดกันเนี่ยจุงกุ้งตัววิ่งจะมาเอามันซีซองเลยเด้อเราจะมือตักปีพรามเนี่ยบ่าตาเนี่ยนาดเวอร์บันลอจีเนี่ยนะบ่าบ่าให้กระสมเอาคนนำมาจะเอาทำกรรมทีรบอยู่นะบ่าซูเลิกช่วยมิซายกลาเกียร์ส้มมิซาซูดูกำลังในเพียบจุกใจบ่าไม่เตี้ยนะฮะบ่ากันนนให้ก็กะกอบเตอร์ตาบันดาคาเปียโลจังบ่า ประกวดบรรทออ่าประกวดบรรทออ่ะได้ดิเอียงลายตัวเลือดติดมาจำนำบรรดากาเปียกยมนั่งยมชื่อเอ้ยตรงกุ้งมอยเอียงลายไก่ประดูเอียงลายอ่าโอ้ยนายช่วยรบมากันนั่นเวงนายเด็ดเวงมาได้เด็ดเวงมาได้เด็ดเอ้ยเอียงลายในมกรันมาโจเลยนาย สมบองกันนอนตัวเลือดเลือดนี่โอ้ยไม่ได้บอกเอียงไหลไม่นี่โอ้ยไม่ได้อ่าอ่าเด็ดเวียดนามไก่ไก่เอียงไหลไก่จังกุ้งมวยเด็ด เวจนำเราบอลกันนนโอ้ยเวจนำเวจนำเอียงไหลตกกระโดดไม่รู้โอ้ยสักโอ้ยเวจนำโอ้ยไปตักชายอดไปไงเอียงไหลจงกงเอียงไหลไก่กระโดดมากันนนมันดูดิเอ๊ะเพราะเตรียมเชือกมั้ยบทจะสู้มาไม่ได้เลยเวจนำกันนนก็มุกสู้ เอียงไหลก็บุกสู้อดใจดูอ่ากรอนหัดไปเลยได้ดวลดูเลยตัวจับตัวจวบปังน้องช่วยจะนำจังกระเพราเลยตบปีกรามโอ้ยมาได้นะบอกเอียงไหล
Kun Khmer ai ba Kanon ba get chop ta ti 5 dai thvei chnam nou ta knap dai de ba Kanon kaich pdul vi ang lai tiet oy su men men bo ang lai thvei chnam ba Kanon tap kaich chop ta ti 5 chop ta ti 5 ai ba 5 tuk ba